กายจือเลอนังจางเจือเสียนพี่เนี่ยนี่ตัวเขี้ยขลังนะจ้องไอ้คลาหอกสามเมื่อกี้เขี้ยวิ้งพี่เนี่ยนี่เจือกระตาสำคัญบกพดได้จางเสียเจียนในร้องพอลปะปอลคลังจิงกี้สับเพียบเพลย์ชักดนดาสำหรับเรื่องนี้ลบมันเข้าหนุ่มตีมันควาติทากี้เข้าหรืออ้อนตั้งไปทั้งดับบงได้บ้องเรโจคลาหอกกับดังทัดไตรเมียนทั้งไงนี้สับเพียบเพลย์ชักเรื่องม่อมสำคัญนะตู้เจือปราชีก็ตรึกแก่ประประชมเต็มหมกได้อ้อยแต่บ้านเสริมก็ได้นึกตีหน้าก็โดยเขี้ยได้บ้องกูแต่ดังทัดข้ามันจางเคยหมกบ้องตามจมเตี้ยปรังปรายล่างก็มาในหน้ามือสระครมคลาหอบปูนชึงถึงออกเนี่ยเตารุ่ยเต้เตารุ่ยอันลือล่างเต้บาเตียนประพันธ์ชมาบินจบเชื้อราจบกำจามกี้ไอ้หอบเต้อันติการจังมุริยานิหัดทุนนะมีนตะปนังสเต็กกับขมิ้นเลือกใครให้เมื่อแพ้มาฮบจมวิคเนียเลือกนี่แต่นัดชมมารอคือปรุสนองกาจันมันติกลมกึศฉลาดเอ้ยขึ้นมาครอมคลาหอจูมาหายชมทึบแต่ขึ้นขึ้นยังยมที่ไอเนื้อเลยทุบบานลอนนะทุบไอคนครอมสว่าฮับไอปีนักการไอได้ออนพูดแต่เรื่องนี้พี่บ้านตุ่มเละจังนะแต่เอาแต่ปูยืงยิ่งสับขณีบ้านยืงรอบอันขณีอยู่มาให้ให้เจ้าเองไปคลานเนยสุบันกระได้อันติการจังฉันชนะมันนี่ลูกฉลองกัดฉันนะจะลูกวิ่งกรุบกรองอารมณ์ยังไม่ได้ยังมีมันสำลันปรำเนี่ยปีนี้สลับอ่ะปีเนี่ยมันสอกสลายมันบ้านโดยประพันธ์ชมในจริงจังนับเป็นได้โจครมคลาหอยังสดแต่บ้านดังฉบับไทยชมตรีกาเหมือนเป็นปีลุงจัดปีในนาทีสมบัติจอละมอมบ้านไฮเสียยี่กระจายอินได้ให้เด็กชมเตยทุ่มตามไอ้เสียยี่ไม่ได้เตยอินกรุบกริบดังทักชมสลายกี้ตามยายกี้ชุมไฮดังไฮชุบไฮย้อนที่บุญส่งกำลังจมด้วยกรอบอกรอบไฮอกรอบไฮอกรอบไฮจีเซียนชมจมตัวบาดจางสิจินในทีนี้ปุ้ยจื้อจะบาดจิตเธอสลับลึกร้อยปู่ไอ้กะลานเซ็งบานตี
ខ្ញុំជួយចាត់ការឡានអឯងបាទខ្ញុំនៅទីតាំងគេខ្ញុំអាចបាញ់ស្កាត់ RPG បាននិងជួយ CG និងស្នងការហ្វាន់បានតែខ្ញុំត្រូវការមិនមានពីលងចិត្តពីអ្នកណាទេតែខ្លួនឯងត្រូវរឹងប៉ឹងអរគុណបងហ្វាយមកហើយហូបមិនសើបានណាត់ខ្ញុំទេអាយគិតថាមកហូបត្រូវមកទេមិនខុសទេមកពីកាលច្រើនថ្ងៃហើយអូនេះរឿងថ្ងៃនេះមុំខ្លាំងណាបានន័យថាការវឹកហាត់នៅក្រុមខ្លាហងបានផលល្អណាបងហ្វាយកុំច្រមុះខ្ញុំអីបងហ្វាយអ្ហាខ្ញុំមានរឿងមួយចង់សួរបងខែកំណើតខ្ញុំបងជួបផ្ញើពួកមកដែលសិភ័យតុកតាខ្ញុំទៀតទៅបងដឹងទេតាំងពីបងផ្ញើមកមិត្តភ័ក្ដិសើចចំឲ្យខ្ញុំច្រើនដងមកហើយសុំទោសផងណាព្រោះក្នុងចិត្តខ្ញុំឯងនៅតែជាចូលចិត្តពួននៅក្រៅអាឆឹងហើយនិយាយថាចង់ចាប់ចោលអួតថាចង់ជួយផែនដីពីថ្ងៃមុនខ្ញុំបានទៅភ្នំគ្រប់អាឆឹងហើយនឹងស៊ូហ្វឹងខ្លាហោះទាំង5ពីអតីតកាលពេលនេះនៅសល់តែ3នាក់ទេអឡច្រើនឆ្នាំមកនេះរឿងដែលដក់ក្នុងចិត្តខ្ញុំគឺពេលអាឆឹងស្លាប់នៅចំពោះមុខខ្ញុំខ្ញុំបាត់បង់បងប្រុសទៅបងក៏បាត់បង់មិត្តល្អទៀតបងសោកស្ដាយមិនតែជាងខ្ញុំទេលើកនេះក្រុមខ្លាហោះរងគ្រោះធ្ងន់ធ្ងរណាស់មុនខ្ញុំមកហុងកុងវិញខ្ញុំក៏ដឹងមុនទៅហើយសង្ឃឹមថាឯងនឹងរឹងប៉ឹងហ៊ានប្រឈមមុខដូចពីមុនកំប្រួយអីខ្ញុំនឹងជួយបងប្អូនសម្រេចភារកិច្ចធ្វើខ្លាហោះជាការងារដែលសារល្បងផ្លូវចិត្តនិងភាពរឹងមាំសម្រុកទៅមុខឬចាំទប់នៅជួរក្រោយជាមូលដ្ឋានគ្រឹះនៃខ្លាហោះត្រូវការដែលសំខាន់នោះគឺត្រូវចេះប្រឈមមុខនឹងជីវិតប្រឡំរបងលួងចិត្តជួយបងបានហើយណាកន្លងមកបងប្រថុយជីវិតតាមចាប់ជនល្មើសបានធ្វើពលីអន្តរជាតិពលីជនជាតិចិនមានមុខមាត់បងហ្វាយប្រាប់ខ្ញុំតិចទៅមកវិញលើកនេះបងចង់ធ្វើអីមើលរឿងក្តីធំមែនទេធ្វើខ្លាហោះចង់សើបក្តីដែរយើងគឺជាប៉ូលីសមិនថានៅទីណាទេត្រូវរក្សាគុណធម៌អាយចង់រក្សាគុណធម៌ឬចង់សងសឹកត្រូវហើយខ្លះហោះជាកំពូលប៉ូលីសតែជើងរងគេរាល់គ្រប់ភារកិច្ចត្រូវចាំឲ្យសត្រូវចាប់ផ្ដើមមុនសិនទើបជើងអាចតតាំងបានខ្ញុំមិនចង់ចឹងទេអាយក៏ភ្លេចថាខ្លះហោះគឺជាក្រុមដែលមានវិន័យត្រូវតែធ្វើតាមច្បាប់កុំឲ្យអារម្មណ៍របស់ឯងអូសទាញញឹកញយពេកវាអាចធ្វើឲ្យឯងលង់ដើរផ្លូវខុសតែសំណងកាហ្វាន់ជាមិត្តភក្តិបងបងមិនចង់សងសឹកឲ្យគាត់ទេខ្ញុំជឿលើគុណធម៌ជឿលើផ្លូវច្បាប់ហើយជឿថាថ្ងៃណាមួយប៉ូលីសត្រូវតែចាប់ពួកវាបានចាប់ពួកវាយកទៅដាក់ទោសតាំងពីយើងចាត់ការអេនឌ្រូបានប៉ូលីសតឹងរឹងជាងមុនខ្លាំងណាស់របស់ដែលយើងត្រូវការជួទៅកាន់តែថ្លៃពេលនេះខាងនេះតាំងតម្លៃមកតិចណាស់ក៏រយលានយល់ហើយពេលតិចណាស់ទៅរករយលានមកពីណាពួកគេឆក់ឱកាសកេងយកកំរៃយើងមិនព្រមអង្គុយចាំក្តីស្លាប់ដាច់ខាតគួរតែរកផ្លូវថ្មីជួញថ្នាំអ្នកណាថាយើងអង្គុយរងចាំក្តីស្លាប់លីហុងកុងកំពុងតែបោះសម្អាតក្រុមជួញដូរថ្នាំយ៉ាងតឹងរឹងបំផុតពេលនេះសល់3ក្រុមពួកវាកំពុងតែមកផ្ដាច់ទីផ្សារហើយតាំងពីពួកវាមកផ្ដាច់ក៏ដណ្ដើមមួយគ្នាឬមួយបងកត់ចង់មួយជប៉ុនស្លាប់ហើយយើងត្រូវរកអ្នកថ្មីមកជំនួសទីផ្សារថ្នាំយានហុងកុងត្រូវតែមានអ្នកគ្រប់គ្រងមាននរណាម្នាក់អាចរៀបរៀងពួកយើងបានទេត្រូវតែបានជោគជ័យអ
អធិការមានរឿងក្តីធំរឿងអីទៅសូមបញ្ជាក់ទីងក៏ត្រូវក្រុមថ្នាំញៀនចាប់រកឃើញអាភិននៅក្នុងឃ្លាំងពួកគេយល់ហើយហើយទៅជប់លៀងត្រូវហើយពីថ្ងៃមុនឆាងស៊ីនជាមួយនឹងហ្វូហឺទៅតែខំគ្នារួចមេធំ2អ្នកប្រុសវាយជាមួយនឹងលូហាន់ស្លាប់អស់ទៅហើយលើកនេះទីផ្សារថ្នាំញៀនចលាចលហើយមួយធំបាត់បង់3អ្នកថ្នាំញៀនក៏ដាច់ស្តុកពួកវាច្បាស់ច្រឡាំងតម្លៃយើងត្រូវខ្លោមើលឲ្យបានល្អតាមដានតទៅទៀតអ្នកជួយថ្នាំ3អ្នកត្រូវផ្ដួលក្នុងពេលប្រហែលថ្ងៃព្រោះតាអ្វីទៅអធិការកំពុងគិតអីអារម្មណ៍ខ្ញុំប្រាប់ថារឿងនេះមិនស្រួលដូចជាការគិតប្រហែលជាមានអ្នករៀបកំរងនៅពីក្រោយកំចាត់ឈ្មោះថ្នាំ3អ្នកនេះឈ្មោះថ្នាំញៀន3អ្នកធំនៅហុងកុងត្រូវកំចាត់វាយដៃអាកាន់បៀវាយបោកវិញពេលមានឱកាសពួកគេចេញមុខល្អជាងគេចមុខដោយតែខ្ញុំបានគិតទុកពួកគេចង់បានកម្រៃទីផ្សារឆ្នាំញៀននៅហុងកុងពេលនេះយើងគ្រាន់តែតាមរកអ្នកដែលមានឆ្នាំលក់និងកូនចៅរបស់អាកាន់បៀមានរឿងមួយទៀតដែលខ្ញុំតែងតែចង់រំលឹកឯងសមាជិកអាកាន់បៀហាមធ្លាក់ក្នុងដៃប៉ូលីសហុងកុងជាដាច់ខាតឯងត្រូវបញ្ជូនវាមកឲ្យខ្ញុំបើសិនជាប៉ូលីសហុងកុងចាប់ពួកវាយកទៅបានក៏ត្រូវធ្វើតាមជំហានបញ្ជូនជនល្មើសឆ្លងដែនបញ្ជូនពួកវាទៅកាត់ទោសនៅភូមិមិនចុងក្រោយក៏ហត់ទៅទីមានតែយើងប៉ុណ្ណោះដែលអាចកំចាត់បាក់ពួកវាទូទាំងសកលលោកបានណាចង់ឲ្យខ្ញុំស៊ើបក្តីដែលគ្មានឋានៈមែនទេរឿងនឹងប៉ូលីសហុងកុងធ្វើរួចហើយនៅកំពុងធ្វើជុលមួយចាំតិចទៅម្ដុំនឹងគឺជាសម្បុកជនមកក្រុមនៅហុងកុងគួរតែអាចរកអ្នកដែលនិយាយភាសាណាប៉ូបានឬក៏ជនជាតិភូមិចាប់តាមស៊ើបត្រង់នេះទៅឲ្យចាប់ឡើងបងប្រុសត្រូវកាយដែរមកមើលសិនទៅមានទូរស័ព្ទស្រីថ្មីថ្មីអែមើលទូរស័ព្ទមកគ្រឿងមើលបងចង់មើលឲ្យមួយណាដែរអាមួយនេះស្លាញ់ទេអត់ទេហោះមិនស្លាញ់ទេហ៎មើលតាមស្លៀកពាក់អានេះទៅផ្សំនឹងបងនេះធានាថាត្រូវចិត្តមិនបាច់សាកថ្មរាប់អាទិត្យសេវាល្អបំផុតហើយសម្លេងក៏ល្អមែនទែនអាឡូនៅចម្ងាយ5ម៉ែត្រទៅបន្ទប់ទឹកបន្លោះទី2ដឹងហើយដឹងហើយច្បាស់ហើយអ្នកឲ្យតាមរកឃើញហើយនៅអត់បញ្ហាចាំតិចទៀតកំព្រួយអីដឹងហើយចាំប្រាប់ជុំភ្លាមអូខេមិនទេទេវើយមិនចូលចិត្តអាមួយនេះទេ
ช่วงยังอัดไม่ยอมมือเตียบบ้านนะไม่เจ้าดมไล่นะบ้องโปรเฮ้ยน้อมแต่ขาดปีนไหมบันยังรู้ยรอลเฮ้ยยังไม่สมตุได้สรุปมันจะบ้าพนัยเตี้ยสมบัติปุ๋ยฮะแต่ระเนี้ยมันต้อนมังหันคลุนไอ้มีนเอาไว้แน่นอมเตี้ยกูทัวยังไม่ตาฟีจะบกกลสำคัญหันตีกีสุดสไลมีนไอ้อาจุยเต้สุดสไลSome
ai là bọn là châu. Ô, ta phi. Là bây chú mù màu dù hơi. Chú mù thân em nhìn mình chính kia nơi tay văn. Tại ai bố cài chiêng. Xông phụ nhỏ khuôn phong. Của xám chú rốt bây hai. Ê, mưa chó. Khiêm xe mở trăng nà, mất đôl Hong Kong tuol. Mình bạch vầy chẳng ai tì. Khi nhóm trơ ca heroin 60 kilo. Đâm lại bên mạng, dì mở chỗ. Nè. Mở rồi xám xếp liên ấy. Là bọn cô ta đang cho bà đại. Bên in ở Hong Kong miên ta ta phì. Chúng tì đâm miên tùm nình. Là em xin khi miên ở nam miên nô tì. Bọn tài. Khi nhóm xong bị sao tùm nình mưa sân. ធ្វើយ៉ាងម៉េចទៅរកឃើញមេខ្លាំងពីក្រោយអន្តិកាអ្នកលេងសងសឹកគ្នាទីនឹងខ្ញុំថាគប់ជូនបំណងឯងគប់ជូននេះក៏ចេញពីមាត់ក្រុមបង្ក្រាបអីម្ដាំបានតម្រុយហើយតម្រុយអីទៅក្រុមយកការផ្ញើឃ្លីបមកយើងប្រាប់ថាពាក់ព័ន្ធនឹងក្តីជួញដូរថ្នាំយានទាំង3បងក៏ដឹងច្បាស់ដែរពេលនេះនៅហុងកុងមានតែតាហ្វីខ្ញុំទេដែលមានទំនិញកន្លែងផ្សេងគ្មានណាមាននោះទេពេលអ្នកនេះជាអ្នកណាក្រុមយកការប្រាប់ថាខាងស្ដាំគឺឡាវចូចឈ្មោះជួញដូរថ្នាំយាននៅតៃវ៉ាន់មកទិញថ្នាំយាននៅហុងកុងហើយខាងឆ្វេងគឺឡាវហ្វីជនជាតិហុងកុងមានប្រវត្តិជួញដូរអាវុធហេតុអីក្រុមយកការរត់តាហ្វីឃើញខ្ញុំមិនដឹងទេកុំព្រួយអីអេបងដឹងទេសម័យនេះខ្ញុំរស់ស៊ីអាវុធណាទុកអារបស់ល្អល្អប្រើខ្លួនឯងរហូតថៃស្អាតអាចមានរឿងក្តីធំដើម្បីសុវត្ថិភាពប្រាប់តែស្នងការលាវថៃស្អាតត្រូវការខ្លះហោះមកជួយបាទទៀនក្រុមខ្លះទទួលបានសំណើពីក្រុមបង្ក្រាបថ្ងៃនេះជើងត្រូវធ្វើភារកិច្ចរួមជាមួយនឹងក្រុមបង្ក្រាបនេះជាភារកិច្ចដំបូងក្រៅពីក្រុមភិវរៈកទោះជាខ្វះស្នងការហ្វាន់និងមិត្តច្រើនអ្នកទៀតតែខ្លះហោះប្រាភិបសាមគ្គីទោះជាខ្វះអ្នកណាក៏សម្រេចភារកិច្ចឲ្យបានបាទទៀនភារកិច្ចលើកនេះគឺប្រថុយខ្ពស់ណាស់ពួកឯងគឺជាប៉ូលីសមកសញ្ញាក្រុមទាំងពីរមានអាវុធធន់ធ្ងន់គ្រប់គ្នាត្រូវតែប្រយ័ត្នឲ្យបានខ្ពស់លើកមុនគឺពួកឯងមិនចេញពីក្រុមប៉ុន្តែថ្ងៃនេះត្រូវបង្ហាញឲ្យខ្ញុំមើលឃើញថាពួកឯងមានសមត្ថភាពដែរទេបាទទៀនឡើងឡានទៅលោកបងឡៃជូតាហ្វីនេះជារបស់ដែលលោកបងចង់បានរបស់ដែលលោកជិះគីនៅពេលនេះក្នុងទីផ្សារអត់មានលក់ទេលោកបងបាទ
นึ่งเฮยพวกเวียจับร้านจันจูนให้จับดาบยืนชิบลีก้มกุมรักบุลีเมากรมไอกรมอีเต xin à lơ thấy từ nay máu bay bà tiên cung cung rắc ai đừng hỏi cung cung rắc đặt cầm lương cho nhưng bà ơi đặt cầm lương cho จนมาดักกำเพลิงโจ้พลิมบ้านสงบอารมณ์สั่นเต้งពេលនេះក្រុមខ្លាហោះធ្វើការជាមួយក្រុមបង្ក្រាបបានយ៉ាងល្អបង្ក្រាបការជួញដូរថ្នាំមានពេលនេះទាំងសង្គមនិងអ្នកកសែតសរសើរពួកយើងខ្លាំងណាស់ពិតជាល្អមែនពិសេសគឺក្រុមខ្លាហោះឆ្លងកាត់ការរងគ្រោះយ៉ាងធំមកងើបឡើងវិញបានយ៉ាងឆាប់ធ្វើភារកិច្ចសម្រេចធ្វើបានល្អណាស់អរគុណលោកនាយទូខ្លាហោះធ្លាប់រងគ្រោះក្នុងហេតុការណ៍អាកានបៀតែជឿនៅមានសមត្ថភាពនិងជំនឿចិត្តការពីសវត្ថិភាពនៅហុងកុងលោកនេះភារកិច្ចជោគជ័យសម្រាប់អាកានបៀជាការខាត់បងខ្ញុំចង់ឲ្យបោះសម្អាតពួកវាអស់ក្នុងពេលឆាប់ៗនេះពួកវាមានផលប៉ះពាល់ដល់ស្ថិរភាពរបស់ហុងកុងណាស់ពេលនេះយើងបានប្រមូលមនុស្សប្រកាយរបស់ក្រុមក្រុមពីគ្រោះគ្នារៀបចំផែនការកម្ចាត់អាកានបៀហើយ
ត្រូវបណ្ដេញពួកវាចេញពីហុងកុងឲ្យបាននាងគួរតែសម្លាប់វាចោលសម្លាប់គេក៏កែប្រែអ្វីមិនបានដែរចាំគិតបញ្ជីខ្លួនឯងពេលនេះយើងត្រូវប្រើគេជាប្រចាំអូខេយើងមានម៉ូយថ្មីហើយហើយលើកនេះនាងត្រូវតែធ្វើតាមយើងបញ្ជាតែប៉ុណ្ណោះអូខេលីអូនថ្ងៃនេះយើងត្រូវស្នងការច័ន្ទទេសនាទៀតទេមិនដឹងទេភារកិច្ចជោគជ័យมันបានធ្វើអីខ້ອຍណាទាំងអស់គ្នាប្រុងភារកិច្ចលើកនេះគ្រប់គ្នាធ្វើបានល្អណាស់នៅមានចំណុចត្រូវកែប្រែទៀតចាប់ពីពេលនេះទៅខ្ញុំធ្វើជាមេដឹកនាំគ្រប់គ្នាជួយកែគ្រប់គ្នាធ្វើឲ្យក្រុមខ្លះហោះខ្លាយទៅជាក្រុមពិសេសអាចការពារស្ថិរភាពនៅហុងកុងបានជីស៊ីណាលើហើយជីប៉ាងជីមកមុខពូឯង4នាក់សាយម៉ង9មកជួបខ្ញុំអាដនឯងកាត់អីនឹងប្រាប់តាមត្រង់មកខ្ញុំមិនចង់ចូលរួមទេហើយចុះហេតុផលចាប់ពីពេលនេះតទៅភារកិច្ចនឹងកាន់ឡើងបើជួបពីតប្រាក់ខាងណោះអស់អ្នកណាដឹកនាំក្រុមខ្លះហោះខ្ញុំនឹងដឹកនាំក្រុមខ្លះហោះបានល្អជាងរឿងនេះឯងកុំបារម្ភខ្ញុំចាត់ចែងពេលវេលាមិនចោលក្រុមខ្លះហោះនោះទេដឹងទេខ្ញុំចង់ផ្ដោតបន្តិចខ្លាចបាត់បង់ទាំងសងខាងខ្ញុំត្រូវការមនុស្សដូចជាឯងចាំជួយយើងពីអ្នកសហការគ្នានឹងបានប្រសើរជប់គិតទៅសាយម៉ង9ជប់គ្នាស្នងការចាន់ហើយយើងទៅជប់ស្អែកធ្វើអីយើងធានាថាប្រកាសជាមិនឡើងប្រខែអាយទេឆាប់តែគេងទៅបើនៅយឺតគាត់ទេសនាទានមិនខានមិនចាំបាច់បារម្ភទេផ្លូវក្នុងខ្ញុំថាគឺជារឿងល្អហ៎ឯងគួរឲ្យបារម្ភជាងគេជឿចុះប្រកាសជារឿងល្អជាមិនខានដនឯងត្រូវនៅទីនេះបន្តលើកនេះសត្រូវក្រុមខ្លាហមបន្តធម្មតាទីឯងត្រូវនៅទីនេះជួយមើលគ្រប់គ្នាហ៊ូវិនឡើងឡានជីឡើងខ្ញុំទៅធ្វើការជួយចិច្ចបន្តិចអរុនសុស្ដីអរុនសុស្ដីសុស្ដីអញ្ជើញគ្នាស្វាគមន៍អ្នកទាំងអស់គ្នាចូលមកកាន់ក្រុមអេចាំខ្ញុំជួយប្រាប់ក្រុមអេបង្កើតឡើងពីភ្នាក់ងារឆ្នាំរបស់ក្រុមនីមួយមានសមាជិកក្រុមខ្លះហោះណែនាំខ្លួនទៅចាំជាស៊ីនកៅជីលើលីជីប៉ាំងលីហៅជីនអធិការក្រុមបង្ក្រាបហឺជីមប៉ៅគឺមានទួនាទីពិនិត្យក្រុមអេនិងមានភ្នាក់ងារក្រុមបង្ក្រាបពីរផ្សេងទៀតសេយ៉ាហុយចៅវៃធានហើយយើងមានអ្នកជំនាញកសិកម្មវិច័យយុនចុងស៊ឺហើយអធិការចាំងមានទូនាទីណែនាំតិចនិចដល់ក្រុមអេថ្ងៃនេះប្រជុំលើកដំបូងមានរឿងសំខាន់ណាស់យើងមកនិយាយគ្នាដល់សិនក្រុមអេមិនមានអង្គភាពក្នុងក្រុមប៉ូលីសទេដូច្នេះគ្រប់គ្នាត្រូវលះភារកិច្ចជារឿងសម្ងាត់ម្យ៉ាងទៀតគ្មានអង្គភាពណាចូលមកលោកដៃជួយបានទេដូច្នេះហើយការប្រតិបត្តិការ
អាចទៅប្រតិបត្តិការតាមម្នាក់ឯងការបង្កើតក្រុមអេសគឺដើម្បីទប់ទល់នឹងភៀវរៈកោឆ្លងដែនអាកានបៀហើយជាក្រុមចៅមិនមែនជាធម្មតានោះទេពូវាជាក្រុមចៅដែលឆ្លងកាត់ការពឹកហាត់បែបទីហិនដូច្នេះភារកិច្ចតទៅនេះមានគ្រោះថ្នាក់ណាស់ប្រហែលតែបន្តិចអាចត្រូវចាប់ធ្វើជាចំណាត់ខ្មាំងធ្វើទរណកម្មអាចស្លាប់បានគ្រប់ពេលក្រុមឯអាចជួយនឹងសម្ពាធការផ្ចាញ់ផ្ចាល់មានអ្នកចង់ដល់ខ្លួនទេឡោណាតទៅនេះខ្ញុំសូមណែនាំខ្លួនឲ្យបានច្រើនជាងនេះខ្ញុំធ្លាប់ធ្វើជាសមាជិកក្រុមពិសេសតតាំងភិវរៈកអង្គភាពប៉ូលីសអាឡម៉ង់ក្នុងភារកិច្ចមួយយើងត្រូវក្រុមភិវរៈកពីប្រហាចង់ចែកបទពិសោធន៍ឲ្យអ្នកគ្រប់គ្នាក្នុងហេតុការណ៍ពេលនេះខ្ញុំយកច្បាស់រឿងពីររឿងទី1ពីជប់ជាមួយនឹងពូភិវរៈកហាមចិត្តទុនចដាច់ខាតទី2ត្រូវធ្វើតាមមេបញ្ជាការបញ្ជាទោះខ្ញុំមកពីក្រុមខ្លះហោះតែនៅទីនេះខ្ញុំមានតំណែងតែមួយគត់គឺមានបញ្ជាការក្រុមអេសពួកអញជាសមាជិកក្រុមអេសត្រូវជួបនឹងភារកិច្ចពិសេសជួបនឹងការប្រថុយដែលមិនអាចស្មានត្រូវចាប់ពីពេលនេះពួកជើងជាក្រុមតែមួយសម្រុកដល់ថុយព្រមគ្នាទោះជាមិននៅក្នុងអង្គភាពណាតែនៅពេលដែលធ្វើភារកិច្ចកុំភ្លេចថាខ្លួនឯងគឺជាប៉ូលីសតែជួយដែរទេយល់ហើយនៅទីនេះគ្មានក្រុមខ្លះហោះគ្មានក្រុមមកក្រាបគ្មានពីនិតផតតាងមានតែក្រុមអេសខ្ញុំមិនខ្វល់ថាពួកឯងធ្លាប់ធ្វើការបែបណានោះទេហើយខុសប៉ុណ្ណាតទៅនេះមានតែក្រុមមួយក្រុមអេត្រូវការភាពសាមគ្គីគ្នាលោកនេះភារកិច្ចលើកនេះជាអ្វីទេតាមមួយស្ថានភាពនៅពេលនេះពួកយើងត្រូវពិនិត្យមើលបីផ្លូវតាហ្វីរត់រួចពិតមែនគេជួយអាកានបៀរុកមួយត្រូវតែមានឱកាសរុកអាកានបៀឃើញដូច្នេះគ្រប់គ្នាដែលធ្លាប់ចិត្តដិតនឹងតាហ្វីឬកន្លែងណាគេពាក់ព័ន្ធត្រូវពិនិត្យមើលជឿសិនជាប៉ៅប្រគល់ឲ្យពួកឯងចាត់ការជឿសិនអាឡុងយ៉ាងស៊ីវ៉ៃជិនពួកឯងឲ្យនឹងខ្ញុំស៊ើបរកប្រភពអាវុធអាកានបៀឲ្យតែពួកជើងរកឃើញប្រភពដល់អាវុធពួកជើងនឹងរកឃើញអាកានបៀបើសិនជានៅហុងកុងមានការផលិតឬមួយក៏ជញ្ដោអាវុធនឹងប៉ះពាល់ដល់ស្ថិរភាពនៅហុងកុងពួកជើងត្រូវចាត់ការហើយរឿងចង់ក្រោយដាក់អាកានបៀបើគ្មានតាហ្វីជួយលួចទេច្បាស់ជារោគមួយផ្សេងទៀតត្រូវស៊ើបពីផតតាំងនិងជួយដូនថ្នាំស៊ើបឲ្យបានដឹងតែយល់ទេយល់ហើយទៀតមិនស្មានថាស្នងការច័ន្ទធ្លាប់ជួបរឿងធ្ងន់ធ្ងរបែបហ្នឹងទេអញ្ចឹងតើទើបនៅខ្លះគាត់តឹងរឹងបែបហ្នឹងរឿងក្តីអាកាន់ប៊ីលឹងនេះធំណាស់ប្រគល់ឲ្យស្នងការច័ន្ទទៅទូខុសត្រូវខ្លួនឯងចេះប្រាស់គូក្បាលឲ្យប្រយ័ត្នផងទៅហើយខ្ញុំត្រូវប្រយ័ត្នស្អីទៀតអញក៏ដឹងខ្លួនដែរថាឯងសូម្បីតែតមមាត់គាត់តែរឿងក្តីនេះហាមធ្លុយដាច់ខាតអាចមានមនុស្សស្លាប់ខ្ញុំមិនខ្វល់ទេអ្នកណាជាមេអ្នកណាជាអ្នកបញ្ជានោះមុខសញ្ញារបស់ខ្ញុំគឺចាប់ពួកអាកានបៀឲ្យបានស្ងៀមតែទៅបានទីម្យ៉ាងទៀតពួកលោកជាក្រុមប្រតិបត្តិការរឿងសិបអង្កេតខ្ញុំមិនចង់ឲ្យពួកលោកឆេវឆាវកុំបើទៅខ្ញុំធ្វើការបានទីអូខេហើយបងប្រុសត្រូវការអ្វីដែរមានអ្វីឲ្យខ្ញុំជួយបានទេកន្លែងខ្ញុំមានគ្រប់យ៉ាងទាំងអស់ប្រាប់ឯងឲ្យដឹងចុះខ្ញុំជាមិត្តរបស់ឡាវជូខ្ញុំមករកថៅកែឯងតើឯងយល់ទេអាយ៉ាបងប្រុសមិនទិញរបស់ឲ្យនៅចង់អុកលោកទៀតអីឆាប់ចេញទៅកុំធ្វើពុតឲ្យសោះណាមិត្តខ្ញុំប្រាប់មកថាគេតាក់តងឈ្មោះកណ្ដាលនៅទីនេះអាណាថៅកែរបស់ឯងបងប្រុសហាខ្ញុំគ្រាន់តែធ្វើការស៊ីប្រាក់ខែបងទៅរកគាត់ខ្លួនឯងចុះពេលនេះមិត្តរបស់ខ្ញុំស្លាប់ទៅហើយមនុស្សស្លាប់ទៅហើយតែត្រូវរកស៊ីបន្តទៀតឲ្យទៅរកគេនៅឯណាក្រុមហ៊ុនហេរ៉ាញ់ដែលថតលើខំធ្វើទូនីតិលៀងលុយពេលមុនអាកាន់បៀឲ្យតាហ្វីជួយលក់តំណែងគាត់ថាប្រហែលជាប្រាថ្នាគេងងឹតជួយដកខុសច្បាប់បានន័យថាបើយើងបានទៅនៅនៃធនីគេងងឹតនេះនឹងបានអំរុយអាកាន់បៀឯងស្លៀកពាក់ដូចជាអ្នកលេងតៃវ៉ាន់បែបនេះកុំប្រាប់ណាថាឯងអត់មានអ្វីបាទតែមិនមករកខ្ញុំលើក្រោយខ្ញុំនឹងរើហាងចោលបើមានគ្រោះថ្នាក់គ្មានអ្នកណាជួយលោកបានទេបើខ្ញុំធ្វើខុសឯងមានផលតាមចាប់ខ្ញុំចុះបើខ្ញុំប្រាប់លោកថាខ្ញុំដឹងបញ្ហានៅត្រង់ណាខ្ញុំគិតថាលោកប្រហែលជាមិនចង់ចាប់ទេ